กษัตริย์ในไงประวัติสามสมุยกากระดานี้บานจับอารมณ์เลือประเทศเรื่องเซมเซิงคเนียก็สอนเดพีบบานเจนจำนองจึงปีจั่วทมทมท้าอาจกำบังครองภูมิครึบองแข้งมนุษย์คอฉบับเพื่อตุรนกรรมหนึ่งจับรมลบสัตว์สอนเดเวนแนบบำราจิมวยหนึ่งการบังฮายรูเพียจอมปีมกภูมิครึบอกจุนละมือกษัตริย์บันรีกาท้ากลายปฏิบัติการอริยะเปี้ยวเชียงประเมาเหนือตีบมพอดอัญญาโทบานสมรักควัดคลุ้นมนุษย์ประมวยเนี้ยเจนปีภูมิครึบอกลูกองเนี้ยได้เกี่ยงท้าบานบังแข้งมนุษย์หนึ่งประพฤติอำเภอหังซาปนตายมีมนุษย์แต่ปีเนี้ยแต่ปนอตระบานโรคเฮิร์นได้หลายมนุษย์ได้ใจเตี้ยร่วมแต่งจุนได้ดอลบานรุดกิจคลุ้นบัดเต่าหอยจุนรวมครูถึงปีรูปในขนมภูมิครึได้รองการวีดอมหนึ่งรวมรูปแซบซอนตะเวนุมีนกุมาราอายุดับชั้นน้ำหนึ่งสตรีไว้เขมรอายุดับประมาณใบชั้นน้ำมันเนี่ยโดยคลีนิได้และสมัยกัมพูชีก็บานจับอารมณ์เลือกประเทศเรื่องทบุตรโรนกรรมหนังกาจับรวมรูปนิพองได้กาแสบานอาอังท้าในประพฤติบัตรละเมิดถึงอ่อนนี้กู้ชิมันเตรจังกู้อยู่เทียได้ไล่ในเลือดตมปอมุกระบอกนุ่มเป็นปอเวงกาแสบานเจนจำลองจึงทุ่มจิงเกท้าผู้วิกลจรักกับสำหรับขมวยบนตัวปีสมัติกายลามปอดเจียงหลับเมาកាសែតបានរាយការណ៍ដោយផ្ដាមពីពាក្យសម្ដីចុងក្រោយរបស់កុមារាអាយុ6ឆ្នាំបាននិយាយប្រាប់ទៅកាន់ម្ដាយរបស់ខ្លួនឲ្យអោបខ្លួនឲ្យជាប់មុនពេលដែលខ្លួនបានលាចាកលោកបន្ទាប់ពីពូវិកលចរិតបានចាប់ចងនិងកាប់ចិញ្ចឹមអស់ជាច្រើនកន្លែងកាសែតបានពិពណ៌នាពីស្ថានភាពនិងសម្ភារអ្នកភូមិដែលបានរៀបរាប់ពីព្រឹត្តិការណ៍កាប់សម្លាប់នោះប៉ុន្តែជនបង្កដែលជាមៀក៏ត្រូវបានស្លាប់បន្ទាប់ពីបានដេញកាប់ប៉ូលីសអាជ្ញាធរហើយប៉ូលីសអាជ្ញាធរបានសម្រេចចិត្តបានសម្លាប់តែម្ដងចំណែកឯកម្ពុជាថ្មីវិញបានចាប់អារម្មណ៍លើការកោតសរសើរពីព្រះមហាក្សត្រទៅលើនាយករដ្ឋមន្ត្រីកម្ពុជាអមជាមួយរូបភាពព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីយាងទៅសួរសុខទុក្ខប្រជាពលរដ្ឋតាមភូមិស្រែក្នុងខេត្តដ៏ស្ទុងកាសែតបានដាក់ចំណងជើងថាព្រះករុណាព្រះមហាក្សត្រកោតសរសើរសម្ដេចអគ្គមហាសេនាបតីដាជូចំពោះការដឹកនាំប្រទេសមានសេចក្តីសុខនិងការរីកចម្រើនកាសែតបានរាយការណ៍ថានៅក្នុងព្រះរាជពិធីសំណាក់សំណាងនឹងចែកអំណោយដល់ប្រជានុរាស្ត្រព្រះមហាក្សត្របានថ្លែងកោតសរសើរពីការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីយើងវល់មកចាប់អារម្មណ៍លើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍សាជាថ្មីកាសែតបានដាក់ចំណងជើងថាកូនស្រីលោកកឹមសុខាអាចកាន់តំណែងគោចូបោកាសែតដែលបានធ្វើបទសម្ភាសន៍ជាមួយនឹងមន្ត្រីជាន់ខ្ពស់គណបកបានអះអាងថាគណៈបក្សសង្គ្រោះជាតិកំពុងតែសម្លឹងមើលអសរជនសង្គមស៊ីវិល២រូបនិងកូនស្រីរបស់លោកកឹមសុខាអ្នកទាំង៣រូបគឺនឹងកាន់តំណែងគោចូបោក្នុងកូតាគណៈបក្សសង្គ្រោះជាតិចំនួន៤កន្លែងបាទតាមភ្នំពេញប៉ុស្តិ៍ដែលបានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិប៉ុន្តែសូមមិនបញ្ចេញឈ្មោះលោកគួយបញ្ញានាយកប្រតិបត្តិអង្គការជំនាញការបោះឆ្នោតខំហ្វ្រែលនិងលោកយេងវិរៈនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍និងកញ្ញាកឹមមនោវិជាកូនស្រីលោកកឹមសុខាដែលបច្ចុប្បន្នកាន់តំណែងជាអនុប្រធានផ្នែកកិច្ចការសាធារណៈនៃគណៈបក្សសង្គ្រោះជាតិនឹងអាចចូលទៅកាន់តំណែងគោចូបប្រពន្ធដដែលនោះបានអះអាងប្រាប់ភ្នំពេញពោថាដំណឹងនេះគឺ 99% ហើយដែលអ្នកទាំង4រួមទាំងលោកគួយប៊ុនរឿនដែលបានលៀលែងពីតំណែងតំណាងរាស្ត្រនឹងក្លាយទៅជាសមាជិកគោចូបទាំង4រូបពីកូតាគណៈបក្សសង្គ្រោះជាតិកញ្ញាកឹមមនោវិជាដែលមានអាយុ32ឆ្នាំបានប្រាប់ភ្នំពេញពោថាមានការសួរនាំពីគណៈបក្សលើចំណាប់អារម្មណ៍របស់កញ្ញាក្នុងការឈរជាបេក្ខភាពប៉ុន្តែកូនស្រីច្បងរបស់អនុប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខារូបនេះបានអះអាងថាខ្លួនកំពុងតែពិចារណាបើតាមភ្នំពេញប៉ុស្តិ៍ដដែលលោកគុលបញ្ញាវិញក៏បានអះអាងថាខ្លួនមិនទាន់ទទួលបានការស្នើជាផ្លូវការពីគណៈបក្សសង្គ្រោះជាតិនោះទេតែតោងជាមួយនឹងបេក្ខភាពគោចូបនេះដែរលោកស្រីពុងជីវិតបានប្រាប់ភ្នំពេញប៉ុស្តិ៍ថាសមាជិកគោចូបគួរតែមានអភ័យឯកសិទ្ធិព្រោះថាអភ័យឯកសិទ្ធិនេះនឹងធ្វើឲ្យសមាជិកគោចូបទាំងអស់អាចបំពេញកិច្ចការរបស់ខ្លួនដោយមិនមានការបារម្ភភ័យខ្លាចអ្វីនោះទេដែលលោកជាមជាតិមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាវិញក៏បានប្រាប់ភ្នំពេញប៉ុស្តិ៍ដែរថាអ្នកដែលទទួលបានអភ័យឯកសិទ្ធិនោះគឺមានតែសមាជិករដ្ឋសភានិងប្រសិទ្ធភាពតែប៉ុណ្ណោះយើងបន្តតាមដានលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍កាសែតបានចាប់អារម្មណ៍លើរឿងសន្តិសុខរាជធានីភ្នំពេញទទួលបានការកោតសរសើរនិងប្រាក់រង្វាន់កាសែតបានរាយការណ៍ថាទាំងអភិបាលរាជធានីភ្នំពេញនិងស្នងការនគរបាលក្រុងភ្នំពេញបានកោតសរសើរចំពោះកម្លាំងសន្តិសុខដែលបានរក្សាសន្តិសុខបានយ៉ាងល្អក្នុងអំឡុងពេលបាតុកម្មរយៈពេលពេញមួយឆ្នាំរបស់គណៈបក្សសង្គ្រោះជាតិតាំងពីក្រោយការបោះឆ្នោតយោងតាមសំណេររបស់ភ្នំពេញប៉ុស្តិ៍លោកអំសំអាតបានលើកឡើងថាការផ្តល់ប្រាក់ឧបត្ថម្ភដល់កម្លាំងអាជ្ញាធរនេះអាចបង្កឲ្យមានការរិះគន់ព្រោះមានប្រជាពលរដ្ឋជាច្រើនដែលរងការវាយដំពីកម្លាំងអាជ្ញាធរ
ยังนากระดาษบัดตามหรืออมสมาร์ตดาลการบ่มเพ็งการเงียดดับใบประจีประวัติกู้ตายตัวตัวบานการลึกตัวเจ็ด